ត្រលុកមើលចំពីមុខស្អាតណាស់ប្រលឹងអ្នកមើលពីចំងាយសាច់ដើមត្រលុកមើលចំពីមុខស្អាតណាស់ប្រលឹងពួកឡើងក្រហមគួរឲ្យខូចគុណកូនចៃអ្នកណាស្អាតណាស់អស់លោកអើយអូនណាណាអ្នកណាកូនចៃអ្នកណាស្អាតណាស់អស់លោកអើយលោកលួចមើលនាងទៀងមើលពីឆ្ងាយក្រុមមុំភូមិណាផ្លេចមិនដែលជួបតែលោកលួចមើលនាងទៀងមើលពីឆ្ងាយក្រុមមុំភូមិណាផ្លេចមិនដែលជួបពេញព្រៀមធ្វើឲ្យបងចាប់អារម្មណ៍សំរងតូចតន់ល្អគ្មានអ្នកដូចអូនណាណាអ្នកណាសំរងតូចតន់ល្អគ្មានអ្នកដូចទៅនឹងរូបរាងនិយាយក៏មានសុងជីវធម៌អ្នកដំណើរក៏សំទៅនឹងរូបរាងនិយាយក៏មានសុងជីវធម៌បើមិនយល់ទោះបងសុំតើផងក្រនបានការពៀនួនល្អងបានខ្លះអូនណាណាមានណាក្រនបានការពៀនួនល្អងបានខ្លះបងជាកំឡោះមកពីភូមិជើងក្រមុំស្រុកយើងមានអន់ឯណាអ្នកបងជាកំឡោះមកពីភូមិជើងក្រមុំស្រុកយើងមានអន់ឯណាសំរងអង្ចាមិនចាញ់ទាំងក្រុងក្រមុំស្រុកស្រែឥឡូវស្អាតស្អាតអូណាណាមានណាក្រមុំស្រុកស្រែឥឡូវស្អាតស្អាតមើលចំពីមុខស្អាតណាស់ប្រលឹងអ្នកមើលពីចំងាយសាច់ដើមប្រលុកមើលចំពីមុខស្អាតណាស់ប្រលឹងពួកឡើងក្រហមគួរឲ្យខូចគុណកូនចៃអ្នកណាស្អាតណាស់អស់លោកអើយអូនណាណាអ្នកណាកូនចៃអ្នកណាស្អាតណាស់អស់លោកអើយលោកលួចមើលនាងទៀងមើលពីឆ្ងាយក្រុមមុំភូមិណាផ្លេចមិនដែលជួបអ្នកលោកលួចមើលនាងទៀងមើលពីឆ្ងាយក្រុមមុំភូមិណាផ្លេចមិនដែលជួបពេញព្រៀមធ្វើឲ្យបងចាប់អារម្មណ៍សំរងតូចតន់ល្អគ្មានអ្នកដូចអូនណាណានាងណាសំរងតូចតន់ល្អគ្មានអ្នកដូចតាមក៏សំទៅនឹងរូបរាងនិយាយក៏មានសុងជីវធម៌អ្នកដំណើរក៏សំទៅនឹងរូបរាងនិយាយក៏មានសុងជីវធម៌បើមិនយល់ទោះបងសុំតើផងក្រនបានការពៀនួនល្អងបាត់ខ្លះអូនណាណាមានណាក្រនបានការពៀនួនល្អងបាត់ខ្លះបងជាកំឡោះមកពីភូមិជើងក្រុមមុំស្រុកយើងមានអន់ឯណាអ្នកបងជាកំឡោះមកពីភូមិជើងក្រុមមុំស្រុកយើងមានអន់ឯណាសំរងអង្ចាមិនចាញ់ទាំងក្រុងក្រុមមុំស្រុកស្រែឥឡូវស្អាតស្អាតអូនណាណានាងណាក្រុមមុំស្រុកស្រែឥឡូវស្អាតស្អាត